ក្របឈូកស្ងោរចាដូចក្របភ្នែកនេះនេះបដូរឈូកនំនឹងផ្អែមចឹងគេលាយស្ករត្នោតអឺវ៉ាញ៉ាំមកសាំងវិញ30000 អូឡើងធំ មួយតែ2500មានឡើងធំអូអត់ពីហើយអត់ពីចាំបានអីគេហ្នឹងហើយណោះគ្នាថ្ងៃនេះដែរគឺខ្ញុំបានមកដើរលេងបុនភូមិនៅកំពង់ភ្លុកហ្នឹងនិយាយទៅគឺថាលើកដំបូងហ្មងដែលខ្ញុំមកបុនភូមិកំពង់ភ្លុកមនុស្សឆ្នមមែនតើហើយនៅនេះគឺរបៀបថាតលេគេធំណាស់ណោះគ្នាក៏ប៉ុន្តែនៅនេះគឺថាមានអីធ្វើច្រើនមែនតើអីមកថងមែនមកថង1000នេះណោះគ្នានេះយើងទិញក្របឈូកស្ងោរចាមកថង1000ក្របឈូកធម្មជាតិ តែនេះញ៉ាំអត់ ណែតែភ្លេចបើទៅញ៉ាំយូរហើយអូណោះគ្នាមកខាងក្នុងនោះវាពណ៌ខ្មៅជុំដូចក្របភ្នែកអឺគាត់ឈូកគាត់ឡើងឈ្ងុយ លោវិញអត់ អត់មកវិញនេះនេះបដូរឈូកតែយើងទៅរកញ៉ាំទៀតអីអើយអអាហ្នឹងគេហៅគេ នំក្រៀប នំក្រៀបណោះគ្នាយើងទិញនំក្រៀប2 2 1500 កូន ចាយើងបាននំក្រៀបគេធ្វើហុយហុយហ្មងណាក្តៅក្តៅបណ្ដោយនំហ្នឹងផ្អែមចឹងគេលាយស្ករត្នោតអឺវ៉ាអឺចង់រកអានំអីគេអានំក្រេបក្រេបហើយមានស្នូដូងហ៎គ្រីមដូងហ៎អ្នកគ្នាខ្ញុំចូលចិត្តញ៉ាំនំហ្នឹងណាតែអត់ដែរអត់ដែរហ្នឹងអាហ្នឹងគេហៅឈ្មោះអីអ្នកគ្នាយើងរកឃើញហើយអីអាហ្នឹងគេហៅនំអីគេអានេះគេហៅនំស្រួយខ្ញុំចូលចិត្តញ៉ាំណាស់អ្នកគ្នាជាពិសេសពេលដែលខ្ញុំរៀននៅសាលាចាស់ខ្ញុំមកទិញហូប កូនចង់វិច3នេះគឺ10000ណោះគ្នាមួយឆាហ្នឹង10000យកមួយឆាហ្នឹងយកមួយឆាហ្នឹងអីវ៉ាវញ៉ាំមកសាំងវិច3 10000តោះខ្ញុំដល់រយខ្ញុំជាញ៉ាំអត់ណោះគ្នានេះខ្ញុំទិញពងទាប្រៃគាត់10ចង់ណាណោះគ្នាហើយដល់នេះគាត់មានលក់ពងទាប្រៃលក់ពងទាក្លុកហើយនឹងពងពងទាកូន10តែ6000ឯនេះ ទិញយកទៅញ៉ាំឆាអត់ចាំយូរទេអ្នកនរគ្នាខ្ញុំមកញ៉ាំបុកល្ហុងនៅនេះហើយនឹងអគេមានដូចថាស៊ុបអីចឹងណាយើងមកភ្លក់ជាមួយនឹងនំស្រួយនេះមានបទៀតឆ្ងាញ់ណាស់វ៉ាវក្រីមច្រើនតែមកមកភ្លក់បុកល្ហុងអូយនេះតោះគ្នាមើលឡើង អូឡើងធំ វ៉ាវឡើងខ្ជូតវ៉ាវដល់ដល់គ្នាមើលខ្ជូតណាមួយតែ2500មានឡើងធំនេះតោះគ្នាប៉ុន្តែស្ករសលៃហ្នឹងសុកសុកគឺថាវាលាយបដ ாய் ដូចដែលខ្ញុំនៅក្នុងវីដេអូនេះចឹងអ្នកគ្នាឥឡូវហ្នឹងយើងមកបាញ់កាភ្លើង 5គ្រាប់2000 5គ្រាប់2000ចឹងយកអឺ10គ្រាប់ម្នាក់5គ្រាប់អ្នកតោះគ្នាមើលវគ្គពូនខ្ញុំបាញ់គឺថាមានផ្លូវតពេលខ្ញុំចូលបាញ់ភ្លាមដាច់ភ្លើងម្ដងមកគ្រាប់1000អ្នកនរគ្នាយើងមកពណ៌ប៉ោងអ្នកនរគ្នាតោះ ជឿជាក់ថាបានអត់ ទៅជា ជឿជាក់ថាបានបានក្រាប ទាំងអស់កុំណាអូអត់ពីហើយអត់ពីចាំបានអីគេ អូបានមួយទៅណា OK យកជួយដើមបាទស្ទេ បងអូនទាំងអស់គ្នា beauty standard របស់ប្រទេសនីមួយៗជាពិសេសគឺថានៅកូរ៉េជប៉ុនហើយនិងចិនហើយជាពិសេសនៅខ្មែររបស់យើងហ្នឹងណាក៏និយមដែរគឺការដែលយើងមានស្បែកមុខ smooth glow ហើយនិង glass skin ហើយនិងជាពិសេសគឺថាស្បែកមុខដែលមានសំណើមមានជាតិទឹកសភ្លឺហើយក្មេងជាងវ័យចឹងថ្ងៃនេះគឺខ្ញុំសូមណែនាំដល់អ្នកគ្នាជាមួយនឹងកលឹះក្នុងការទទួលបានជាមួយនឹងស្បែកមុខដែល glow ហើយនិង glass skin នោះគឺអ្នកគ្នាប្រើប្រាស់ជាមួយនឹង ODR Collagen Mask ដែលវាមានផ្ទុកទៅដល់ជាតិ collagen ជាច្រើនដែលវាជួយបំប៉នក៏ដូចជាជួយបន្តឹងស្បែកមុខយើងឲ្យ glow glass skin តឹងណែនក្មេងជាងវ័យប្រឆាំងនឹងភាពចាស់ជួយជ្រួលក្នុងមួយអាទិត្យគឺយើងអាចបិទ2ទៅ3ដងបានយើងចង់បិទឲ្យគេងដល់ព្រឹកក៏បានដែរអ្នកគ្នាឬមួយក៏បិទ1ម៉ោងទៅ2ម៉ោងក៏បានដែរនៅកូរ៉េនៅចិនអីគឺថាគេនិយមខ្លាំងមែនតើក្នុងការបិទជាមួយនឹងម៉ាស់គឺថាដែរមើលរំលងតែជាមួយនឹងការបិទម៉ាស់ជាពិសេសគឺថាប្រភេទម៉ាស់ collagen បែបនេះតែម្ដងអ្នកគ្នាអ្នកគ្នាពេលដែលខ្ញុំបកជាមួយនឹងសាច់ម៉ាស់ ODR ចេញមកគឺថាឡង glow វីហ្មងស្បែកមុខឡើងដូចមនុស្សដែលប្រកែផឹកទឹកចឹងអ្នកគ្នាដូចមនុស្សផឹកទឹកអស់10លីត្រចឹងទាំងដែលខ្ញុំមកគឺថាអត់ចូលចិត្តផឹកទឹកទេចេញមកឡើង glow glass skin បែបនារីកូរ៉េនារីចិនហ្មងហើយតិចថាខនគុណភាពគេល្អចឹងតិចថាថ្លៃតម្លៃវិញត្រឹមតែ8ដុល្លារទេក្នុងមួយប្រអប់ហើយមានចំនួន10សន្លឹកទៀតអ្នកគ្នាគឺអ្នកគ្នាអាចរកទិញបាននៅតាមទីផ្សារទូទាំងប្រទេសតែម្ដងណា។